ដល់ទីលានហាស្រូវឯបាទគិតសិតទៅស្រូវតែមកស្រូវបាត់តែបងបងថៃសើល្អទេណាไปไฟมาทีนะหาตกแม่นมีหาลุงหาตกไอ้อะไรตกบ้านใช่อ๋อนี่ไปท่าชุบชุบหาล่ะชุบหาล่ะชุบหาล่ะนี่เจาะช่วยเจาะเสาอันไงអាចទៅទៅសោយដឹងណាពតអញថាណាណាពតគឺអាលក្ខសិនរបស់នឹងណាពតបានចេះទេជ្រោតហើយណឡើងរើរុយលើស្កាក់លើដល់ហើយវ៉ាណោះចាំមុនធ្វើលីអាចគោបោះទៅភ្លឺមិនយុត់ឡើងដេកទៀតពុកអើយពុកចាន់អាចគោផងវិញអាចគោឲ្យបោកស្រូវចោលយំទៀតណាទៅបងចោលដាក់ស្កាក់រុយដល់កពោះអាយុបានបោកពីយ៉ាងនោះជាប់ដូចទីកងជាប់ប្រហែលទីកងយ៉ាងអបមាននេះមានទូក្របហើយជិះចាអបមាននេះមានទូក្របនេះអញទៅមុនអើយចាំអានេះអានណាពីតាទៅក្រុងទីក្រុងអីទៅយកចាញ់មកចាញ់មកដុកអ
coi cái nào à nó quáo mà này phọt à nó là là đấy tay tập gặp lắm đấy tại tại chim to lấy phò chai chai miền tây lại phát thấy lộ lại nói là gặp thằng đó rồi.